ប្អូនតាមក្រុម ណា20ឆ្នាំ នេះផ្ទះណា សុំទិញបានទេម៉ែ ជាង20ឆ្នាំ ម៉ែសុំទិញអាខ្ទះហ្នឹងមួយបានទេ ចេញទៅមួយ20ដុល្លារតោះមិនឆាមិនឆា 9ពេញគូ ណាស់9ពេញគូត ហើយរក9ហ្នឹងបាន លឹបមិនដែរបង ថៃគេដាក់ថៃមក អូនមក លឹបបងប៉ុណ្្នឹងហើយ អឺពុកម៉ែបងប្អូនបើសិនជាចង់ញ៉ាំពងទាមាន់ឆ្ងាញ់បាញ់ឆាវឆ្ងាញ់តាមស្រង់ចាញ់ពីព្រៃមកបានកោក្រុងម្ដងញ៉ាំពងទាមាន់ ផ្ទះបុរាណ តិចនិចហ្នឹងហ្មងតិចនិចហ្នឹង បាច់យាយផ្ទះនេះបានឆ្នាំហ្មង អូ20ឆ្នាំជាងណា វ៉ាវបងប្អូនផ្ទះមួយនេះ20ជាងឆ្នាំហើយ នេះបងប្អូនកន្លែងគាត់ចាក់នេះអូតំណងឃើញអត់1 2 3 4 5 6 7បាទពេលដាច់មែនតែនគឺ តែដល់វា គឺដល់បងប្អូនឥឡូវតិចទៀតនេះនាំពួកម៉ាក់ទៅញ៉ាំបញ្ឆាវ បានឆ្ងាញ់ទៀតហើយ បានឆ្ងាញ់ទៀតហើយហើយអពោះអីមកពីក្រៅ លេបថ្នាំក្រប លើកតាម ដាក់ការពារក្រប ការពារហើយបញ្ឆាវអត់របោយអត់ឆ្ងាញ់ដែរបងប្អូន បាទអញ្ចឹងដូចខ្ញុំដូចគ្នាដែរនំបញ្ចុកក៏ដែរបើអត់ល្បាយគឺចប់បាត់ហើយអត់ជាតិអត់ជើ ខ្វះ បាទខ្វះស្អីមួយយ៉ាង ខ្វះជាតិឆ្ងាញ់ បាទជាតិឆ្ងាញ់ អូខេបងប្អូនចាំទៅតាមដានមួយខ្ញុំណាទីញ៉ាំបញ្ឆាវយើងនេះនៅត្រួយមកខាងយ៉ាងនេះជាប់មកតែសុខាអូនឡើយដល់ឡើយបញ្ឆាវហើយណាបងប្អូនតោះចូលទៅញ៉ាំបញ្ឆាវទាំងអស់គ្នានេះបងប្អូនអូតែសុខានេះនៅពីក្រោយខ្ញុំហ្នឹងហើយបងប្អូននៅមាត់ទន្លេយើងហ្នឹងបាទអញ្ចឹងបុកម៉ែបងប្អូនដែលនៅតាមខេត្តក៏ដូចជានៅតាមក្រៅប្រទេសបើចង់ញ៉ាំបញ្ឆាវឆ្ងាញ់គឺមកនៅតែសុខាត្រួយមកខាងយើងបងប្អូនបាទនេះអាចមែនតើមានទេសភាពស្រស់ស្រាយហើយយើងនេះ តែវិឆ័យគឺនៅខាងក្រោយនេះអូខេតិចទៀតខ្ញុំនឹងថតចាំភាពគាត់ធ្វើនិងពួកខ្ញុំញ៉ាំឲ្យបងប្អូនមើលទាំងអស់គ្នាអូខេតោះអូខេតោះចូលហើយនេះបាញ់ឆាវបងប្អូននេះនេះតែសុខានេះឈ្មោះគាត់បងប្អូននេះតោះនេះតុកវាច្រើនណាស់ Hello យើថ្ងៃនេះនាំអ្នកអាមេរិកមកញ៉ាំបាញ់ឆាវបើម្នាក់ ខ្ញុំវិញដល់ក្រោយអ្នកអាមេរិកក្រោយ បាទ3នាក់ 4 4 នាក់ នាក់ សាក់មួយទៀត យកមក4 5 6អើយកយកបន្តបន្ត ឥឡូវយក3សិនណាយើង3សិនមកហុយណា ទៅអត់ទេបើជិះម៉ូតូមកលឿនហ្នឹង អូជិះម៉ូតូលឿន ម៉ូតូតា កុយនេះអី នេះនេះ អូនេះក៏បាន តោះតោះឥឡូវមិនញ៉ាំឆាតែប្រមាណមិនដែរ នេះឥឡូវអត់តន់អីដោយសារអត់តន់ដាំហូបមក ញ៉ា ពេលដាក់ហូបមកអីហើយដ ដៃហើយ មកពីគេរត់គេ អូហើយ អូហើយបាទឥឡូវនេះគាត់មកញ៉ាំឆាខ្ញុំសួរគាត់មកខ្ញុំសួរគាត់ថាទៅណាម៉ាក់អត់ដឹងហ៎គាត់ថាញ៉ាំឆាអូខេតោះលឿន អូនឹកអត់ចាញ់ ខ្ញុំ បាយសាបឹងកង បាយសាបឹងកងម្ដងពងមួយផងខ្យងផងគឺ the best ឆ្ងាញ់ ទៅបែរហើយតិចបានអីវ៉ាន់ច្រើនណាវីដេអូមុនណាបងប្អូនអត់លុយតិចរបស់ brand ទៀតអេមទៀត បាយហ្មង ថ្ងៃនេះគាត់ឲ្យខ្លួនមកខ្ញុំដាច់ហើយ បាយ ខ្លួនទៅមើលទៅមើលបញ្ឆា មកហើយទៅមើលបញ្ឆាយតោះតោះបងទៅថតបញ្ឆាយណាតោះតោះតោះចាក់តិចចាក់ខុសដៃអូចាក់អត់ទេចុះស្មានហ្នឹង អូទាកូនទៀតនេះបងប្អូនទាកូន តែគាត់តែយើងបាទដៃ អូជួយធ្វើទៀតលុយម៉េះ ណែគាត់កាត់ភ្លើងហើយ អាយយងាប់ទៅប្រកាត់ភ្លើង ហាងឈ្មោះគេហ្មងមិញហ្មង បាញ់ឆាវយី នេះធួ និយាយធក់ហ៎ អ្នកអាមេរិកចាក់ចេះចាក់បញ្ឆាវចាក់មួយមើល កាលខ្ញុំមក6 7ឆ្នាំមុន ហ្នឹងគាត់ថតមក ធ្លាប់មកនឹងម្ដង6 7ឆ្នាំ ចាំទៀត ចាំ ខ្ញុំគាត់អ្នករំ អ្នករំ ណា ឥឡូវគាត់ទៅគាត់ចូលទៅការងារប៉ូលីស អូចឹងធម្មតាទេណាតារាល្បីមកពីអាមេរិកទៅដល់ណាគេស្គាល់ទេណា កម្មឲ្យទៅញ៉ាំអីក្រោយផ្ទះទៀត អូចា អូចូលត្រូវចឹង ញ៉ាំអីกันណា តារាអាមេរិកតារាអាមេរិកហើយតារាខ្មែរជួបជុំគ្នា បងញ៉ាំមួយឆាវ ចាំគាត់បានណានេះ ណូចាំ ខ្ញុំមិននឹងថត អូថតទៅបងប្អូន friend មានទៀនសែទុកទៀត អូគាត់សឲ្យស្អាតទៀតអូ អាយ៉ូ ជាមួយនឹង ជួយជាង10ឆ្នាំ10ឆ្នាំខ្ញុំនឹកឃើញគាត់មានអីអូ វាជាប់ បរមបុរាណចឹង គេមានន័យថាក្រាំងណា អញ្ចឹង ស្មានផ្ទះខូច ចាអត់ នេះ ក្រាំងអញ្ចឹងទៅអត់ជាប់ទេណាផ្ទះអញ្ចឹងចាអត់ជាប់ទេ គេដាក់តាមផ្ទះជោគចេញមក បើផ្ទះយើងថ្មីជាប់វិញ OK កុំឲ្យពុកម៉ែបងប្អូនគាត់ឆ្ងល់តិចទៀតគាត់នឹងធ្វើឲ្យមើលហើយបាទ ចាំបានញ៉ាំអីមួយ ហើយគាត់កំពុងតែរកគេហៅអនុស្សាវរីយ៍ចាស់ចាស់ ហ្នឹងហើយ បងរកអត់ទាន់ឃើញទេជូងឃើញទេបុរាណអញ្ចឹងជូងឆ្ងាញ់អញ្ចឹងហើយ យើង ដៃ មិន ប៉ាត់មុខ លាងទេហើយយើងយើងប៉ាត់មុខមកចូលឆ្នាំហ្នឹងបងប្អូន ណាំ ឃើញទេហ៎ ហ្នឹងខ្ញុំ ណាបាទ មើលបង្ហាញនេះមើល អូចាំបាននឹកឃើញ នេះបងប្អូននេះហេមែនទេឃើញហើយណា ចា អូរកតែឃើញនេះគាត់ហ្នឹងនេះ ហ្នឹងហើយ នេះគាត់ហ្នឹងមែនទេ ហ្នឹងឯងខ្ញុំ ចាចា នេះកាលហ្នឹង 10ឆ្នាំអូអស់តោះហ្មង នេះមួយមក អញ្ចឹងដឹកមកនេះគឺអត់ខប់ម្ដងទេ មុខដែរ10ឆ្នាំមុន និយាយរួមអត់បានប្រាប់ថាត្រូវមកឡើយហ្នឹងទេគឺគាត់បើកឡានមកធម្មតា OK បងប្អូនបញ្ឆៅនេះដល់ឆ្ងាញ់ហ្មងអញ្ចឹងតិចទៀតចាំតាមដានគាត់ធ្វើបញ្ឆៅចាំថតឲ្យបងប្អូនមើលសកម្មភាពនេះជាមួយនឹងផ្ទះបុរាណមួយនេះ ហ្នឹងផ្ទះបុរាណ ឥឡូវដាក់ភ្លើងលេឆែ ឥឡូវអើយបានជួបម៉ួយដុំហ្មង ហើយមិញពុកម៉ាក់ខ្ញុំមិនញ៉ាំមិនឆាវនោះខ្ញុំមកប្រាប់គាត់ថាខ្ញុំស្គាល់ហើយហ្នឹងទេ តែចូលមកចំហ្មង តែចូលមកចំមកដល់ ខ្ញុំសួរជីតាមឡាននេះសួរថាតាណាគេអត់ខ្ញុំថាញ៉ាំឆៅតោះលឿន ចំមកដល់ឯងស្គាល់ ចំ OK បងប្អូន OK ប៉ុណ្ណឹងសិនណាវីដេអូចាំបន្តទៀតតិចទៀតមើលគាត់ចាក់ ចា មកនិយាយកាត់បងនេះអង្គុយគ្នាមកអង្គុយគ្នា បងឆ្នាំមុន មានអីណាបាទអស់ហើយមកសិនមកតិចទៀតចាំទៅថតបញ្ឆៅហើយថតញ៉ាំ គាត់មួយឆ្នាំមុនសក់ខ្លះ អូនេះពេលថតទីទៅមានអារម្មណ៍ថាដូចនៅដងនៅអីចឹងណា ហ្នឹងហើយ ចា នេះចាក់ស្រួលដល់ណាស្អីទៀតទេបងហើយមកលេងញ៉ាំទឹកសិនណាបង ងាប់នេះលក្ខណៈគេងលេងចាំបញ្ឆៅ លេងទៅឆៅទីគេចាក់ឲ្យទៅថតមកនេះបងប្អូនណាកុំភ្លេចណាបងប្អូននៅក្រៅប្រទេសអីកុំចោលឡើយហ្នឹងតែបងប្អូនខ្ញុំគិតថាបងប្អូនស្គាល់ច្រើនហើយបាទតែបងប្អូនអត់ស្គាល់បងប្អូនមកហើយបងប្អូនខ្លះស្គាល់ហើយអីសុទ្ធខ្លាចភ្លេចមកម្ដងទៀតមកចាំរំលឹកអនុស្សាវរីយ៍អូបាញ់ឆៅទំហំឆ្ងាញ់ជាងគេបន្លែហ្នឹងហ្មង ឥឡូវពងដេកចាំនេះ ដេកចាំ មក មកឡើយទៅសាក់តិចបន្លែមកដើរដើរហើយបន្លែទៀតត្រៀមសាច់ អូនឹងបើអត់មកវិញនឹងអត់ភ្លេចគ្នាបាត់ហើយ ហេតិចទៀតបានញ៉ាំហើយ OK បងប្អូនឥឡូវបាយយាយក៏កំពុងចាក់នេះមើលទឹកម្សៅបងប្អូន បាច់ជន់ម៉ានហើយ ចិត្តជាងកូន ទឹកជាងនេះអូមកមុខផ្ទះបុរាណ តែបុរាណហ្នឹងគេចាក់ ផ្ទះបុរាណចាក់សិននេះនេះបងប្អូន ចោលហើយនេះហ៎ ម៉ែតាមនេះណានេះបងប្អូនទឹកឆាវឃើញទេម្សៅឆាវចាក់ចឹងហ្នឹងញ៉ាំ នេះគេចាក់លាងផ្ទះសិនណាបាច់យាយ នៅ នេះគេចាក់លាងផ្ទះហ่าបងប្អូនផ្ទះបុរាណ តិចនិចហ្នឹងបងតិចនិចហ្នឹង បាច់យាយផ្ទះនេះបានឆ្នាំហ្មង អូ20ឆ្នាំជាងណា វ៉ាវបងប្អូនផ្ទះមួយនេះ20ជាងឆ្នាំហើយ ដល់ក្រោយវិញចឹងដែរ អញ្ចឹងណា នេះមួយគ្នា សិតតែ20ជាងឆ្នាំបងប្អូ អនយូរឥឡូវផ្ទះឥឡូវអន់ហ្នឹងអីហ្នឹងក្លុកមួយហ្នឹងចាគេឥឡូវអង្គុយកកវាអញ្ចឹងខ្ញុំអត់ឃ្លានទេខ្ញុំហ្មងដែរហើយយកចេញ ហើយឆ្នាំហើយនេះបងប្អូនឃើញទេគេចាក់លាងផ្ទះហើយចាក់ចោលសិនហើយបានយក អូសែងឈ្ងុយឈ្ងប់តបសែងអញ្ចឹងបានឆ្ងាញ់បងប្អូនឃើញអត់ នេះនេះបបលកន្លងពីជុំអញ្ចឹងទៅដាក់ទៀតអាហ្នឹងប្រហែលជាប្រហែលនាទីបានមួយអត់ម៉ែ ពី3នាទីបានហ្នឹង ទី3នាទីបានទេអូចាស់បានចាស់បានហើយតែភ្លើងខ្លាំងយើងលឿនទេបាទ ចា តែអាហ្នឹងធ្វើទឹកហ្នឹងតតែរាវអញ្ចឹងណាណា ចាតែយើងជី បាទបើយើងគោកពេកចាក់ទៅវាអត់ស្អាត អត់ស្អាតទេ បាទហ្នឹងកសុតណា ចាចា នេះបងប្អូនណាអ៊ំអើម៉ែឈ្មោះអីគេយាយ ធក់ យាយធក់ហ្នឹងហ៎អូបងប្អូនយាយធក់នេះនេះអូមិញកូនគាត់មិញកូនយាយធក់ហ៎ឥឡូវម៉ែយាយធក់ឥឡូវគាត់ដាក់អាគ្រឿងក្រៅចូលសដែកដាក់ច្រើនតិចក៏អត់អីដែរម៉ែអានេះឆ្ងាញ់បាញ់ឆៅឆ្ងាញ់នឹងលក់លក់ហើយយើងមានសាច់សាច់អីគេខ្លះម៉ែ ធក់តែមកលេងនេះបង សាច់ជ្រូកសាច់មាន់ណាតែយើងអត់មានពេលធ្វើត្រីទេណា អត់មានទេអូ ម៉ៃមុនកាលខ្ញុំនៅក្មេងៗគេធ្វើពីត្រី ចា បាទនេះបងប្អូនកន្លែងគាត់ចាក់នេះអូតំណងឃើញអត់1 2 3 4 5 6 7បាទពេលដាច់មែនតើគឺ តែដល់វា គឺដងងាយដាច់បាទ OK បងប្អូនតោះចាំមើលសមិទ្ធផលទទួលបានជាឆ្អិនឡើងហើយនេះនេះកពឹសទៀតនេះឃើញទេអូជាតិហ៎នងមកហើយនេះទៀតអូនេះតិចទៀតយើងរុំហើយមួយមក ខុសគ្នាម្នាក់មួយជ្រុងមួយឆ្លងដមកមួយឆ្លងដទៅអឺដល់កជីវិតដល់មួកសិនដល់មួកសិនមកហ្មងឆ្អិនហ្មងមិនឆាវ OK ដល់ទៅមួកមិនឆាវម៉ែណោណោណោស្អែនេះមិនឆាវម៉ែបង ផ្ទះណា20ឆ្នាំ នេះផ្ទះណា សុំទិញបានអីម៉ែ ជាង20ជាង20 ជាង20ហ៎ សុំទិញអីគេ សុំទិញផ្ទះ គេយូសុំទិញផ្ទះ មួយទៀតមួយទៀត អូមានពីរផ្ទះគាត់ហ៎ ជាង20ឆ្នាំ ម៉ែសុំទិញអាផ្ទះហ្នឹងមួយបានទេ ចេញទៅមួយ20ដុល្លារហ្នឹងណាមួយឆ្នាំគិត1ដុល្លារ ហើយមិនបានចាក់ផ្ទះខ្មោចអស់ហ្នឹង អាហ្នឹងផ្ទះហ្នឹង ផ្ទះ20ឆ្នាំជាង មិនខ្លោចបញ្ឆាអស់ហ៎ អត់ទេលយមើលទៅទៀត ឥឡូវ ប្រអាប់ម៉ែលេង ទៅមើលអាស៊ីនអាផ្ទះស៊ីនអត់សូវល្អចាញ់អា20ឆ្នាំហ្នឹងហ៎ អានេះបងបងចា ហូតបាត់ហើយឃើញអត់ ដំបងវាអត់តន់ស៊ាំចាញ់ផ្ទះបុរាណនេះ អូអែម នេះ ទៅមួយមកមកបងប្អូនតោះ នេះផ្ទះបុរាណ ញ៉ាំមួយសិនតោះនេះបានមួយឯងអូខ្ញុំភ្លក់មួយមកតោះមកឆា កាលស្អាតថត មកឲ្យមួយបីអ្នកសិនយើងតោះមកគាត់ទៅចលក់បានទៅចលក់មកไหนយើងអង្គុយមក អេអត់ម៉ែរៀបនំអីគេនេះបងទាកូនមកសេះទេមក វាក៏មិនសេះទេមកចឹង មក បញ្ឆាយធក់ កដាលមកបង ខ្ញុំនៅកណ្ដាលទូ 1 2 3 អូវីដេអូទៅវីដេអូថតក្នុងហ្នឹងដល់ វីដេអូឲ្យហ្វិច មាត់ជាង ហេភ្លក់មើល មកឡើងអ្នកម៉ាត់អ្នកម៉ាត់ ដាក់ក៏បាន គេទិញគេហូបទាំងគ្រាប់2000សោះហើយលោក1500 ដាក់ទាំងអស់ក៏បាន ហើយខ្យង ពួកឲ្យជាងឲ្យជាងកលាក់កលាក់ទៅ និយាយលេងទេណាបងកុំប្រកាន់ណា ក៏ព្រោះ ដល់យើងនៅទៅក្រុម មួយ នេះថៃបើមកនេះ មួយមិនអត់ឆ្នាំ នេះ អូធ្លាប់ហូបក្នុងដែរហ៎ យ៉ាមកតតែយូរឆ្នាំហ្នឹង ហើយយ៉ាត់បាក់អា អូអាសាប់អូមិនញ៉ា យ៉ាទៀតណានេះកដាលអាគេកដាល ចឹងចាំថតថតបាក់ថតបាក់ជើង លយ ថត អង្គុយចង់បាក់បាក់បាក់ក្រែទៀតយ៉ាត់អង្គុយអង្គុយពងឆ្ងាញ់នឹងផុងដល់ក្រោម ម៉ែដាក់ខិចតកេះខ្ញុំឲ្យម៉ែសងហ្នឹងណាឃើញដាក់កស៊ូមកតាមទេ នោះមាន កស៊ូចងសោះ ខ្ញុំមានមានមកឥឡូវសាកដាក់ភ្លក់ម្នាក់ម៉ាត់សិនណា គាត់ចូលចិត្តសក់វែងអញ្ចឹងខ្ញុំទុកអេម៉ែ ទៅយ៉ា គាត់ឲ្យទឹកវែង បាទគាត់ចូលចិត្តសក់វែង មកឲ្យសា ស្រួលគាត់បោច សិនបាទ ស្រួលវិញម៉ែតាមតនេះបោ បោចសក់យកហ្មង អូទៅសក់មកហ្នឹងហើយ នេះបងប្អូនបន្លែខ្លុកហ្នឹងស្អាត ទៅឲ្យខុសគេហ៎បាទឃើញសក់អូសក់ហ្នឹងឯង បាទជីពណ៌ត្រីឬគេហៅថាជីបេះដូង អូបាយបាយហ្នឹងគូ កូនធំនេះបោះនៅព្រឹកការនេះជីដាក់គ្រប់មុខជីវងជីអាណា បងទីកូន នេះ ញ៉ាំអើពងទាមន់ បងជាណាគេ ពងទាទាមន់ញ៉ាំមើល លឹបមិនដែរបង ញ៉ាំអើពងទាមន់ មកនេះញ៉ាំមើលពងទាមន់ ញ៉ាំហ្នឹងបាញ់ឆាវចាំខ្ញុំនិយាយពងទាមន់ បងប្អូនមក លឹប ញ៉ាំអើពងទាមន់ពងទាមន់ញ៉ាំអើ ទាមន់មិន ពងទាមន់ញ៉ាំអើឥឡូវស្ដាប់សំឡេងហត់របស់អ្នកគ្នាណា បងប៉ុណ្ណឹងហី អឺពុកម៉ែបងប្អូនបើសិនជាចង់ញ៉ាំពងទាមន់ឆ្ងាញ់បាញ់ឆាវឆ្ងាញ់កុំភ្លេចក្រោយសុខាឈ្មោះគេ ហ្នឹង ជីធួ ជីធួធួ ឈប់ ធួ ឈប់ឈប់ឈប់មើលនេះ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 យើងជួយផ្សាយឲ្យម៉ែណាបាញ់ឆាវយាយធក់អូពិតជាឆ្ងាញ់មកគាត់មែន 20ឆ្នាំជាងណា ពងទាមន់ក៏ឆ្ងាញ់ដែរឥឡូវចាំមើលមាត់ខ្ញុំញ៉ាំពងទាមន់មួយ OK ញ៉ាំមើលពងទាមន់ណា OK អូយកូនល្អណាស់លោកអើយនេះ កូនល្អ សុតសុតណា អូអីមិញ តាសងចាញ់ពីព្រៃមកបានតោក្រុងម្ដងញ៉ាំពងទាមន់ អឺបែបបាហ៊ូបាលីឈ្មោះគាត់មានពីរតាសងផងបាហ៊ូបាលីផង អូលីវាថតកុន បងយកមក បោះញ៉ាំបងប្អូនបងប្អូនណា ញ៉ាំ ញ៉ាំហើយបងប្អូនញ៉ាំហើយថតឡើងមកអ្នកម៉ាត់អ្នកម៉ាត់ទៀតណា OK អញ្ចឹងវីដេអូអត់មានអីច្រើនទេបងប្អូនណាហើយអរគុណច្រើនអញ្ចឹងបងប្អូនបើមកកុំភ្លេចណាយាយធក់យាយធក់យើងនេះ កន្លែងក្រុមដើមបើទឹកហ្នឹងហ្មង បើយើង ទល់មុខវត្ត អត់ចង់ទៅណាឆ្ងាយទេនៅនេះស្រួល នេះវត្ត ចង់ទៅបានអស់ហើយនេះវត្តណាវត្តវត្តអី ឆិតវត្តបន្តិច ជាប់សុខាហ្មងនិយាយទៅ មកមួយទៀតណាបងទៀត វ៉ាមកទៀតហើយ បងចង់សុំកណ្ដៅកណ្ដៅដែរបង ចាំពងឆាទៅចាចាចា ឆ្ងាញ់មែនណាសុំសុំហ្នឹងសុំមកទៀតណា មកទាំងអស់គ្នាមកអូនអើយវគ្គខ្យងម្ដងវាកូននៅខ្យងមកក្រោយគេនេះអូអូក្មួន មួន ពេញគូតណាស់ក្មួនពេញគូតបាច់ចលក់អីដល់ឆ្ងាញ់ដល់ឆ្ងាញ់ហី លើកទៅថៃមកលើកទៅថៃមក ហាន់ឲ្យដាក់ជាតិហត់ផយផងបង ហើយមកកម្មួនមកបាន គាត់ដឹងហើយហ្នឹងនិយាយក្មួនមួយចងខ្មែរយើងអត់មានក្មួនលោកចងថៃក្មួនវាអាការឈូកហ្នឹងអត់កើតទេហើយធំក្លិនអាបយើងញ៉ាំអត់កើតទេវានេះខ្មែរសុទ្ធ100% OK បងមកកុំភ្លេចណាអូជួបហ្នឹង កម្មួនចូលចូលចូលអានេះដល់ជ្រលក់ទឹកត្រីគេដាក់ទឹកត្រីមក ទៀតមិនឆាវទៀតតាំងពីពេនធ្នែនរបត់ជើងបងប្អូនអរគុណបងប្អូនទាំងវីដេអូមានតែប៉ុណ្ណឹងទេណាអរគុណណាបាយបាយជូនអ្នកអាមេរិកមកលេងអឺស្រុកនេះអ្នកអាមេរិកមកលេងស្រុកខ្មែរជូនមកញ៉ាំបញ្ឆាវបាទហើយកន្លែងនេះមកដល់គាត់ស្គាល់ទៀត កន្លែង អញ្ចឹងបងប្អូនទាំងមកទៀតចា OK អញ្ចឹង bye bye ជូនពរឆ្នាំថ្មីឲ្យហេងសុខភាពល្អទាំងអស់គ្នាបងប្អូនទាំងអស់គ្នា។